ខ្ញុំធ្វើវីដេអូណែនាំអំពីរបៀបបើកតុកតុកជាលើកដំបូងមុននឹងបើកម៉ូតូកង់3យើងត្រូវតែរៀនឲ្យស្គាល់នូវសញ្ញានិងរបៀបប្រើប្រាស់វាជាមុនសិនទី1យើងត្រូវស្គាល់កន្លែងចាក់សោគឺនៅពេលដែលយើងឈប់ឬក៏ពន្លត់ម៉ាស៊ីនមិនត្រូវបើកទៅណាគឺវិធិនៅត្រង់ចំណុចនេះហើយចំណុចនេះគឺជាចំណុចបើកភ្លើងគឺបើកទៅកុំដាក់ទាំងអស់គឺត្រូវភ្លឺហើយកន្លែងនេះគឺជាកន្លែងដេហើយចំណុចនេះគឺចំណុចអសរពេនៅពេលដែលយើងចង់ថាក់ចង់ចតនៅទីណាមួយយើងដាក់សញ្ញាដើម្បីជាសញ្ញាភ្លើងញោពណ៌ក្រហមពណ៌លឿងនឹងនៅខាងខាងនៃម៉ូតូឆ្វេងស្ដាំហើយប្រអប់នេះគឺជាប្រអប់សោដាក់អីវ៉ាន់មានឆ្វេងស្ដាំពេលដែលយើងទេយើងត្រូវប្រើហ្គែសហើយមានកុំតាក់ផ្លិតកញ្ចក់ដើម្បីសម្អាតទឹកភ្លៀងនេះជាកុំតាក់ភ្លើងនៅចំណុចមូលនេះគឺបិទនេះគឺសញ្ញាភ្លើងពេគឺសញ្ញាសងខាងឆ្វេងស្ដាំនេះគឺជាភ្លើងសញ្ញាភ្លើងចង្កៀងទៅមុខនេះគឺភ្លើងសញ្ញាកូដលំហ្វាសញ្ញោឆ្វេងបាត់សញ្ញោស្ដាំបាត់ស៊ីផ្លេបន្តមកទៀតយើងត្រូវមើលថាតើម៉ូតូយើងកំពុងតែប្រើសាំងឬហ្គែសនេះគឺជាកុំកាក់ហ្គែសកុំកាក់សាំងចំណុចនេះគឺយើងកំពុងតែប្រើហ្គែសហើយបើយើងចង់ប្រើសាំងគឺយើងត្រូវចុចចំណុចនេះហើយនេះគឺជាកុំកាក់សញ្ញាសុំផ្លូវសញ្ញាឲ្យដំណឹងទៅអ្នកបើកខាងក្រោយនេះជាកុំតាក់មួយសម្រាប់ឲ្យយើងតបភ្លើងតាមចិត្តយើងចង់ខ្លួនឯងគឺវាសមខ្សែភ្លើងនេះនេះគឺជាកុំទ័រសម្រាប់មើលថាតើម៉ូតូយើងកំពុងតែកាច់ភ្លើងឬអត់នេះគឺជាសញ្ញាភ្លើងអាគុយបើសិនជាយើងបានកាច់សោនៅសញ្ញានេះភ្លើងនៅទីនេះត្រូវភ្លឺទាំងអស់អញ្ចឹងពេលយើងកាច់ដេវាត្រូវប្រើអាគុយអញ្ចឹងកន្លែងនេះគឺភ្លើងញាក់ញាក់ហើយនៅពេលដែលយើងប្រើហ្គែសអាសញ្ញាកន្លែងនេះគឺត្រូវភ្លឺពណ៌បៃតងរូបហ្គែសហើយនេះគឺជាកម្រិតនៃការសម្គាល់ហ្គែសបើសិនជាហ្គែសពេញគឺលេខ4ហ្គែសដែលគឺអស់គឺនៅលេខ1ហើយដំណាក់កាលដែលយើងត្រូវចាក់ហ្គែសសាថ្មីគឺនៅត្រង់នេះអញ្ចឹងជាទូទៅដើម្បីជៀសវាងអស់ហើយពិបាករកកន្លែងចាក់ហ្គែសដោយសារនៅភ្នំពេញមិនសូវជាសម្បូរប៉ុន្មានទេស្មាតតំបន់មាន1 2ទេអញ្ចឹងយើងត្រឹមលេខ1យើងចាក់ហើយទៅបើសិនជាយើងកាច់មកសាំងបើន័យថាម៉ូតូយើងត្រូវប្រើសាំងកុំតាក់នេះទៅភ្លឺតែមានភ្លើងបៃតងបើសិនជាសាំងយើងអស់គឺត្រូវនៅកន្លែងលឿងលឿងនេះគឺជាកុំព្យូទ័រវាស់ល្បឿននិងគីឡូម៉ែត្រអញ្ចឹងនៅកុំព្យូទ័រម៉ូតូតុកតុកឥណ្ឌានេះមានពី0ដល់80គីឡូម៉ែត្រក្នុង1ម៉ោងហើយនេះគឺជាផ្នែកគីឡូដែលយើងបានជិះហើយគិតជាគីឡូម៉ែត្រម៉ូតូនេះបើសិនបើកល្បឿនកប់
គឺបានតែចិត្តចិត្តជាងទេអត់កប់ដល់ប៉ែទេនេះគឺជាទិដ្ឋភាពរូបម៉ូតូទាំងមូលនៅផ្នែកខាងក្នុងនេះគឺជាហ្វ្រាំងជើងប្រេងហ្វ្រាំងចង្កឹះលេខបើបែបនេះគឺបើនិយាយថាម៉ូតូយើងមុខវាទៅមុខយើងចង់ឲ្យវាធ្វើក្រោយគឺបែបនេះហើយទៅមុខវិញហ្វ្រាំងដៃសម្រាប់ចាប់ហ្វ្រាំងនៅពេលឈប់ឬក៏ជំរាលកុំឲ្យរៀលកៅអីមុខកៅអីក្រោយសម្រាប់ភ្ញៀវនេះគឺជាផ្នែកខាងក្រោយបាទម៉ូតូថ្មីចេះបាទប្រព័ន្ធខាងក្រោមផ្នែកខាងមុខនិងតកង់ជាមួយនឹងប្រព័ន្ធភ្លើងបាទអញ្ចឹងសូមបញ្ចប់វីដេអូនៅត្រឹមនេះសូមជួយ like ជួយ share ជួយ comment មានមតិអីចង់ណែនាំចង់ផ្ដល់យោបល់ឬក៏អ្វីផ្សេងៗអាចនិយាយបាននៅក្នុង comment នេះ